អ្នកលក់ដែលឲ្យខ្ញុំអោបមួយខ្ញុំនឹងទិញអីវ៉ាន់គាត់មួយ50000រៀល ពោតហ្នឹងខ្ញុំទិញមួយ50000 ហេ មែនណា អរគុណ កុំលុកតែ5000ណា សួស្តីបងប្អូនថ្ងៃនេះខ្ញុំជិះដើរលេងហ្គេមទៀតហើយនិយាយទៅថ្ងៃនេះតម្រង់រកអ្នកមីងអ្នកមីងដោយសារតែចង់លេងហ្គេមសប្បាយសប្បាយអបអរសាទរទិវាអ្នកម្ដាយ ឲ្យក្មេងល្អឲ្យប្រឡងជាប់ឲ្យកុំឲ្យចាញ់ជាកុំឲ្យអាវ៉ាសែងអញ្ចឹងណា ចង់ឲ្យកូនល្អចង់ឲ្យធ្វើអំពើល្អកុំ អញ្ចឹងដើម្បីដើររកអ្នកមីងអ្នកមីងថ្ងៃនេះគឺខ្ញុំហៅ Pass App ជិះដើររកគាត់សិនជាទូទៅលេងហ្គេមអញ្ចឹងគឺជិះ Pass App ស្រួលមែនតែនចង់ចុះស្មានណាក៏បានហៅភ្លាមបានភ្លាមមកឥឡូវខ្ញុំចេញប្រតិបត្តិការដើររកនៅម្ដុំបឹងកេងកងជិះជិះឃើញបងស្រីគាត់កំពុងលក់ដូងអញ្ចឹងចុះទៅលេងមួយគាត់បដ ாய் បងខ្ញុំសុំអោបមួយបានអត់ឲ្យខ្ញុំអោបខ្ញុំទិញដូងបងមួយសុំអោបមួយបានអត់អូចឹងឲ្យអោបហ៎ចឹងសុំអោបមួយអៀនទេខ្ញុំមកទិញដូងបងមួយហើយដោយសារតែបងព្រមឲ្យខ្ញុំអោបអញ្ចឹងខ្ញុំទិញដូងបងមួយហ្នឹង50000សប្បាយចិត្តអត់បង សប្បាយ ខ្ញុំសួរបងមួយបងមានគ្រួសារនៅ មានហើយកូនពីរ ថ្ងៃស្អែកនេះថ្ងៃអីអត់ មិនដឹងទេនេះស្អែកថ្ងៃទឹក នេះថ្ងៃទិវាគុណម្ដាយបង ចា ចាបងជាម្ដាយមួយរូបដែរអញ្ចឹងចង់ដឹងថាបំណងប្រាថ្នាធំបំផុតដែលបងចង់ឃើញពីកូនកូនគឺអីគេដែរ ឲ្យកូនប្រឹងរៀនឲ្យមានសុខភាពល្អកុំឲ្យឈឺឲ្យកូនរៀនឲ្យបានខ្ពស់ចាប់មានមុខរបរធ្វើការត្រឹមត្រូវល្អ ចារីករាយថ្ងៃបុណ្យម្ដាយបងចាបងប្អូនទាំងគ្នាអាចមកជួយទិញដូងបងស្រីបានគាត់លក់នៅ កែង302 ផ្លូវ63អ្នកលក់ខ្ជូតណាទិញមួយ50000ចារីករាយទិវាបុណ្យម្ដាយបងតិចស្រស់ស្រាយហ្មង សម្រាប់មួយហើយឥឡូវជិះចុះជិះឡើងឃើញមីងគាត់លក់ពោតអញ្ចឹងចូលលេងមួយគាត់មួយសិន ពោតនេះមកពីណាវិញមីងអូពោតល្អល្អអ្នកទាំងគ្នាខ្ញុំសុំអោបមីងមួយបានអត់បើមីងឲ្យខ្ញុំអោបមួយខ្ញុំទិញពោតមីង មានអី មួយពីរបីដោយសារតែមីងឲ្យខ្ញុំអោបអញ្ចឹងពោតហ្នឹងខ្ញុំទិញមួយ50000 ហេ មែនណា អរគុណណាស់ចា មីងដឹងថ្ងៃស្អែកហ្នឹងថ្ងៃអីអត់ ថ្ងៃហ្នឹងថ្ងៃទឹកហ្នឹងថ្ងៃអីផង ទិវាគុណម្ដាយ អូ មីងមានកូននៅ មានហើយ មានកូនប៉ុន្មានអ្នកដែរ ពីរ បំណងប្រាថ្នាធំបំផុតដែរអ្នកមីងចង់ឃើញពីកូនកូនតែអ្វីដែរអញ្ចឹងណាមីង ចង់ឲ្យកូនល្អឲ្យធ្វើអំពើល្អកុំ ទិញមីង50000ចាចាសាធុ នងល្អណា ចា តែពីរចឹង អូយអត់អីទេ កាច់ថ្ងៃហ្នឹងស្ងោរហ្នឹង អូពោតកាច់ថ្ងៃហ្នឹងស្ងោរថ្ងៃហ្នឹងទៀតមួយនេះតម្លៃ50000ណាហឹមពោតនេះឡើង ឆ្ងាញ់អូន ចង់កមួតឲ្យផ្អែមឲ្យអត់រឹងទេ អត់ទេពូ មីងគាត់ខ្ជូតមែនតែនឃើញគាត់ចាំជួយទិញគាត់ផងណា ងៅពោតងៅក្តៅក្តៅ ជិះជិះឥឡូវខ្ញុំឃើញអ៊ំមួយទៀតហើយ អ៊ំលក់អីគេអ៊ំលត់ឆាមីឆាលត់ឆាមួយចានម៉ានអ៊ំអ៊ំអើយខ្ញុំសុំអោបមួយបានអត់បើអ៊ំឲ្យខ្ញុំអោបមួយខ្ញុំទិញអ៊ំមួយមានអីអោបសិនណាបើអោបអត់អឺអោបឲ្យយូរតិចណាអ៊ំដាក់ឲ្យខ្ញុំមួយមកចឹងលត់ឆាចាមួយចាន5000តែដោយសារតែអ៊ំព្រមឲ្យខ្ញុំអោបអញ្ចឹងខ្ញុំទិញលត់ឆាហ្នឹងមួយចាន50000 បាត់ឡៃណែកុំលុកតែ5000ណា អត់ទេអ៊ំដោយសារតែអ៊ំដឹងថ្ងៃស្អែកនេះជាថ្ងៃអីអត់ អូអត់ដឹងទេអូនអើយរវល់លក់អត់ដឹងថ្ងៃអីទេថ្ងៃទឹកតែ ថ្ងៃស្អែកហ្នឹងជាថ្ងៃទិវាគុណម្ដាយ អូអរគុណ ចាកូនអ៊ំម៉ានអ្នកដែរអូកូនអ៊ំម្នាក់អាយុម៉ានដែរអ៊ំ តាមទៅ18ឯង អូ18គាត់នៅរៀនណាអ៊ំជូនពរកូនអ៊ំប្រឡងជាប់បាននិទេស A ចាអ៊ំជាម្ដាយមួយរូបដែរអញ្ចឹងបំណងប្រាថ្នាធំបំផុតដែរអ៊ំចង់ឃើញពីកូនកូនណាជាអីគេដែរ ចាឲ្យក្មេងដែលឲ្យក្មេងល្អឲ្យប្រឡងជាប់ឲ្យកុំឲ្យចាញ់ជាកុំឲ្យអាវ៉ាសែងអញ្ចឹងណាកូនខ្ញុំស្រឡាញ់ខ្ញុំណាស់បើអីវាខំរៀនអត់ដែលធ្លាក់ទេលេខ1លេខ2លេខ1លេខ2មិនថាអង់គ្លេសមិនថាខ្មែរទាត់ណាស់តែឈប់រៀនមួយថ្ងៃអត់ឈប់ផងខ្លាចធ្លាក់ ចាចា ចង់ភ័យទៅមិន ចង់ភ័យ 5000ហើយឲ្យ50000មិនភ័យមិនលុកឡើងមិនចាន50000 ញ៉ាំពងឃ្លានបាយហ៎ តោះឥឡូវខ្ញុំបន្តទៅដើររកអ្នកបន្តទៀតហើយជីផាសអែបបដាញ៉ាំបដានិយាយទៅជីផាសអែបស្រួលអញ្ចឹងណាហើយបានពូផាសអែបល្អទៀតហើយគាត់ជួយសហការដើររកមួយគ្នាហ្មងឥឡូវខ្ញុំជិះមកដល់ភ្លើងស្តុបនេះឃើញពូគាត់យកក្រដាសបក់ឲ្យកូនគាត់ទោះជាអត់ឃើញមិញនៅនឹងប៉ុន្តែចង់ទៅជួយទិញគាត់អញ្ចឹងខ្ញុំទៅទិញគាត់មួយសិនពូគាត់ថាប្រពន្ធគាត់ជិះឡានក្រុងទៅយកកូនបងចេញពីរៀនគាត់ឲ្យខ្ញុំចាំបន្តិចប៉ុន្តែអត់អីទេឥឡូវទិញនឹងពូហ្មងទៅតបាយគាត់មួយថង់5000អញ្ចឹងខ្ញុំទិញពីគាត់ដោយលក្ខខណ្ឌដើមមួយថង់50000 កូនពូរៀនថ្នាក់ទីម៉ានហើយ ថ្នាក់ទី2 អត់ចង់អូនទៅទៅសេអសនេះថ្នាក់ទីម៉ាន ទី អសស្អាតណាស់ឡើងដូចបោះពុំហ្មង50000ទៀតទុកទិញសម្ភារៈសិក្សាឲ្យមីអូនចាដោយសារឃើញគាត់ឆ្លាតនេះចេះតែសេអស កូនគាត់ឆ្លាតណាស់ចិត្តតែសេអសឡើងស្អាតហើយយកមកបិទអាទិសអញ្ចឹងហ្មងស្ដាយហ៎អត់បានជួបដោយសារគាត់អត់ទាន់មកពីរៀនណតែអត់អីទេថ្ងៃនេះសប្បាយចិត្តមែនតើរីករាយទិវាបុណ្យម្ដាយអ្នកទាំងអស់គ្នាតាមដែលសួរពួកគាត់ណាអ្នកម្ដាយគ្រប់រូបពេលដែលសួរគាត់ថាបំណងប្រាថ្នារបស់គាត់អីគេគាត់អត់ដែរចង់បានអីច្រើនពីកូនទេប៉ុន្តែអីដែលគាត់ចង់បានលក្ខណៈថាគាត់ចង់ឲ្យយើងល្អគាត់ចង់ឲ្យកូនល្អធ្វើអំពើល្អសុខភាពរឹងមាំអនាគតភ្លឺស្វាងទោះជាគាត់ហត់ប៉ុណ្ណាក៏គាត់នៅតែខំប្រឹងដើម្បីកូនកូនដែរអញ្ចឹងថ្ងៃនេះគឺថាសប្បាយចិត្តមែនតើហើយពូផាសអេបគាត់ថាគាត់ក៏សប្បាយចិត្តដែរហើយជិះមួយគាត់មួយថ្ងៃអស់តែ8500ណាអញ្ចឹងខ្ញុំជូនគាត់60000ហ្មងទៅគាត់ខំស្វះស្វែងមួយខ្ញុំដែរហើយលះតន់ចិត្តនិយាយទៅទៅណាមកណាជិះផាសអេបគឺថាស្រួលចិត្តហ្មងងាយស្រួលហៅហៅភ្លាមបានភ្លាមហើយសំខាន់តម្លៃសមរម្យទៀតហើយគាត់តែងតែមាន promotion មករហូតអញ្ចឹងបងប្អូនទៅណាមកណាត្រូវការមធ្យោបាយធ្វើដំណើរកុំភ្លេចជិះផាសអេបណាOK អញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេbye bye។